បិទបានល្អរត់ឆ្វេងមួយទៀតក៏បាំងជាប់ដដែលបាទជើស៊ូនៅតែព្យាយាមបោះពុះមួយអូយមកជើងបាញ់បាត់ចូលភៀកកំភ្លៀងស្គាល់ខាងស្នាមរបស់ចន្ទ្រាធ្វើឲ្យចន្ទ្រាក្តៅបើសិនចូលចាប់បានជើស៊ូចាប់វិញដកថយសិនអត់ស្រួលទេព្រោះចន្ទ្រាជួយពីមួយដៃនេះលោណាបានមួយដៃនេះលោណាចន្ទ្រាចូលគៀជើស៊ូជះម្ដាយដែលប្រសេដកថយធាក់ប្រជើងចូលគៀពុះដងភាសាទៀតអើយក្បាច់នេះធ្លាប់ឃើញកាលពីជាង20ឆ្នាំមុនបាទនៅពេលដែលហ្វេសាន់បានពុះដងទៅលើលោកអេពុថងគឺក្បាច់ហ្នឹងឥឡូវចូលឆ្វេងបានពេញមួយឆ្វេងមួយទៀតអើយខូចដៃហើយឆ្វេងម្ដាយទៀតធំទឹកគាត់ឆ្វេងអើយក៏សោវ៉ាបែកធំទឹកបានហើយបែកធំទឹកបាទគាត់ដៃធំទឹកនេះ6 7 8បុក8ព្យាយាមពីព្រោះថាឡៅចាំជ្រៀតគាត់បំបែកបានអត់ណាធំទឹកឆ្វេងបែកគាត់របស់ស៊ូស៊ូឆ្វេងជង្គង់ឆ្វេងក៏សោវ៉ារួមជាទី2ភ្លាម4 5 6 7 8 9 10 អូមួយទឹកបដោនាយសង្ហាគុណខ្មែរឡៅចន្ទ្រាបាទបានប្រើកណ្ដាប់ដៃនិងជង្គង់ដើម្បីបំបែកធុងទឹកងងបាទគឺចូលពោះពេញបុបមើលរូបភាពបងប្អូនហើយកន្លែងនេះម៉ាត់ដៃចូលពោះម៉ាត់ដៃទៀតផឹកនេះពេញសំណុំហើយបាទផ្នែកខាងឆ្វេងព្រោះឡៅចន្ទ្រាគាត់ធ្ងន់ឆ្វេងនឹងស្រាប់បាទម៉ាត់ដៃបាច់ជង្គង់ម៉ាំងចង់ចេញមកទាំងអស់ហើយបាទបាយពីថ្ងៃត្រង់បាទនេះមើលចោះព្រោះដឹងថាចំហត្រង់ហ្នឹងហើយងាយស្រួលត្រង់ហ្នឹងបាទដូច្នេះកីឡាករអ៊ូបេគីស្ថានស៊ូបានត្រឹមតែ2នាទីប៉ុណ្ណោះក្នុងទឹកទី1បាទគាត់ប្រើស្នៀតល្អហើយបាទមានទាំងការលើកជើងពុះបាទបងប្អូនមានទាំងការលើកជើងពុះតាមរយៈការលើកជើងរបស់គាត់ឃើញថាដូចចំណាប់ចំនួនហើយតែនៅតែមានចន្លោះប្រហោងដែលធ្វើឲ្យនាយសង្ហាអាចរកចំណុចខ្សោយឃើញបងប្អូនបាទសូមផ្ទះដៃលើកទឹកចិត្តដល់កីឡាករស៊ូស៊ូខូមីឡូវទាំងអស់គ្នាបាទអូហូយបាទពិតជាធ្វើបានល្អមែនទែននាយសង្ហាគុណខ្មែរនៅក្នុងទឹកដីនៃខេត្តព្រៃវែងក្រោយពីផ្ដួលដៃគូមិនអាចបន្តការប្រកួតបានក្នុងត្រឹមទឹកទី1ដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមគុណខ្មែរ